ជម្រាប សួរ ខ្ញុំ បាទ ឈ្មោះ ច័ន្ទ សុខី ជា ប្រធាន កម្មវិធី អភិវឌ្ឍ តំបន់ ស្រុក សន្ទុក នៅ ក្នុង រដូវ កូវីដ 19 នេះ យើង ឃើញ ថា សហគមន៍ មាន បញ្ហា ជា ច្រើន ប៉ុន្តែ កុមារ ទាំង អស់ នៅ តែ មាន សេចក្តី សង្ឃឹម បុគ្គលិក ទាំង អស់ ពួក គេ នៅ តែ មាន ទំនាក់ ទំនង ល្អ ជាមួយ នឹង កុមារ យ៉ាង ទៀង ទាត់ កុមារ នៅ ក្នុង ស្រុក សន្ទុក ទាំង អស់ ពួក គេ បាន ប្រកាន់ យក នៅ អនាម័យ ជា គោល ជា ពិសេស ការ លាង ដៃ ហើយ កុមារ នៅ ក្នុង សហគមន៍ ពួកគេ បាន ទទួល ការ អប់រំ ជា ពិសេស កុមារ 690 នាក់ ទទួល បាន នៅ សម្ភារៈ អនាម័យ ខ្ញុំ សូម ជូន ពរ ដល់ អ្នក និង គ្រួសារ របស់ អ្នក មាន សុវត្ថិភាព គ្រប់ ពេល វេលា សូម អរគុណ